ដាប់រងហ្វតេសហការឧបត្ថម្ភដោយភោជនីយដ្ឋានក្រវ៉ាញ់ក្រុមហ៊ុន Fiesta Big Metal ក្រុមហ៊ុនប្រេងនំអិលលំដាប់ពិភពលោកបាទសូមជម្រាបសួរប្រិមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីខណៈនេះយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីទៀតពីកម្មវិធីអាណាចក្ររយន្តជាជាក់ថាប្រិមិត្តទូរទស្សនិកជនដែលនិយមតាមដានទស្សនានៅក្នុងកម្មវិធីអាណាចក្ររយន្តបាននឹងកំពុងតែទឹករងចាំយ៉ាងអន្ទះសានៅវត្តមានហេរ៉ូនៅក្នុងសប្តាហ៍នេះថាតើនឹងនាំយកនៅរយន្តអ្វីដើម្បីធ្វើការបង្ហាញជូនទៅកាន់ប្រិមិត្តទូរទស្សនិកជនពាក់ព័ន្ធទៅនឹងបាទរូបរាងដ៏ស្រស់ស្អាតក៏ដូចជាបច្ចេកវិទ្យាថ្មីថ្មីមួយចំនួនដែលត្រូវបានបំពាក់បាទទៅលើរយន្តនីមួយនីមួយបាទដែលយើងតែងតែធ្វើការបង្ហាញជូននៅក្នុងកម្មវិធីរបស់យើងហើយក៏លេចមកមើលនៅក្នុងថ្ងៃនេះបាទបើនិយាយពីទេសភាពវិញគឺថាស្រស់ស្រាយត្រជាក់ភ្នែកតែម្ដងគឺបាទប្លែកពីមុនដែលយើងតែងតែធ្វើការបង្ហាញជូនជាមួយនឹងទេសភាពបែបធម្មតាអញ្ចឹងជឿជាក់ថាថ្ងៃនេះប្រហែលជាមានអ្វីដែលពិសេសហើយដែលកម្មវិធីរបស់យើងចាប់យកទីកន្លែងបាទមើលទៅហ្នឹងគឺថាមានព្រៃមានទឹកបាទទេសភាពហ្នឹងគឺបរិយាកាសហ្នឹងក៏ល្អទៀតវាពិតជាស័ក្តិសមហើយនឹងស្រស់ស្អាតមែនទែននេះគឺជាអ្វីដែលយើងចង់បង្ហាញជូនបាទនៅក្នុងសប្តាហ៍នេះមុននឹងធ្វើការបង្ហាញជូនអំពីលក្ខណៈសម្បត្តិរបស់រជនដែលកំពុងតែបាទមានវត្តមាននៅទីនេះស្រាប់ខ្ញុំបាទក៏សូមអរគុណចំពោះម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធីរបស់យើងដែលធ្វើកម្មវិធីរបស់យើងដំណើរការមកដល់ពេលបច្ចុប្បន្នបាទនោះគឺក្រុមហ៊ុនធានារ៉ាប់រងហ្វតេហើយនៅក្នុងនោះក៏មានការចូលរួមសកម្មឧបត្ថម្ភដោយក្រុមហ៊ុន Speed Metal បាទគឺជាក្រុមហ៊ុនផលិតប្រេងម៉ាស៊ីនលំដាប់ថ្នាក់ពិភពលោកបាទអរគុណហើយចំពោះលោកអ្នកដែលចង់ផលិតនៅវីដេអូដែលមានគុណភាពកំ pl ិចជាមួយនឹង Blue Media បាទគណៈនេះដើម្បីកុំឲ្យខាតពេលវេលាខ្ញុំនឹងជម្រាបជូននៅឈ្មោះរបស់រថយន្តដែលកំពុងតែមានវត្តមាននៅទីនេះនេះគឺជារថយន្ត Hau Thai A25 ឆ្នាំ2017បាទគ្រាន់តែជម្រាបឈ្មោះលោកអ្នកកំពុងតែមានអារម្មណ៍ថាអូថ្មីប្លែកសម្រាប់ប្រទេសកម្ពុជារបស់យើងអញ្ចឹងលោកអ្នកក៏ពិតជាចង់ដឹងណាស់ថាតើ Hau Thai A25 ឆ្នាំ2017វាមានលក្ខណៈសម្បត្តិពិសេសអ្វីខ្លះហើយយើងនឹងធ្វើការបង្ហាញជូនជាបន្តបន្ទាប់នេះគឺជារថយន្តស៊េរីថ្មីទំនើបបាទប្រភេទ intelligent សម្រាប់ឆ្នាំ2017បាទលោកអ្នកសម្លឹងមកមើលមុខរបស់វាប៉ាណាគឺប្លែកហើយមានភាពទាក់ទាញនឹងចាប់អារម្មណ៍មែនទែនជាមួយនឹងក្រុមភ្លឺថ្លាបាទរំលេចទៅដោយបាទក្រឡាដែលមានភាពស្រស់ស្អាតបាទជាផ្នែកមួយបាទន័យថាបង្កើននូវភាពទាក់ទាញសម្រាប់មនុស្សសម័យថ្មីបាទមិនតែប៉ុណ្ណោះនៅក្នុងប៉ាណារបស់វានេះក៏ត្រូវបានបំពាក់ទៅដោយកាមេរ៉ាបាទសម្រាប់ការផ្ដល់ជូននូវព័ត៌មានហើយក្នុងនោះក៏យើងក៏លេចមកមើលបាទនេះគឺ logo របស់វាបាទគឺ Hau Thai បាទ A25 ឆ្នាំ2017มันមានអីពិបាកទេគ្រាន់តែមើលមក A25 នេះគឺជាសេរីរបស់វាតែម្ដងបាទលោកអ្នកក៏លេចមកមើលផ្នែកខាងក្រោមរបស់វានេះបាទកាងគឺមានរំលេចទៅដោយក្រូមស្រស់ស្អាតទាក់ទាញជាមួយនឹងបាទ fog lamp នៅខាងក្រោមនេះគឺផ្ដល់ជូននូវភាពងាយស្រួលសម្រាប់ការបើកបរពេលយប់បាទហើយក៏លេចមកមើលចង្កៀងរបស់វាវិញប្រិមិត្តលោកស្រីនិងកញ្ញាបាទអស្ចារ្យមែនទែនបាទចង្កៀងរបស់វាបានបំពាក់ទៅដោយបាទភ្លើងបំភ្លឺ LED បាទជាមួយនឹងបាទអំពូលគុជរបស់វានេះដែលមានភ្លើងភ្លឺច្បាស់ល្អកាត់ជាបន្ទាត់ផ្ដល់ជូននូវភាពងាយស្រួលក្នុងការបើកបរបាទក៏ដូចគ្នាជាមួយនឹងហ្វារបស់វានេះគឺកាន់តែផ្ដល់ជូននូវភាពងាយស្រួលនិងភ្លឺច្បាស់ល្អថែមទៀតផងឥឡូវនេះខ្ញុំចង់នាំប្រិមិត្តទូរទស្សនិកជនដើម្បីបង្ហាញជូននៅចំណុចពិសេសមួយចំនួនទៀតនៃរថយន្តនេះថាតើបាទក្រៅពីផ្នែកខាងមុខដែលមានភាពស្រស់ស្អាតនិងទាក់ទាញមើលទៅគឺថាពូពេញតរអំណាចតែម្ដងអញ្ចឹងវាមានអ្វីដែលជាចំណុចពិសេសបន្ថែមទៀតនោះបាទឥឡូវនេះអូនៅខាងនេះអូប្រិមិត្តទូរទស្សនិកជនអ្វីដែលយើងមិនអាចមើលរំលងបាននោះបាទជាមួយនឹងរង្វង់កង់17អ៊ីងបាទដែលជាយ៉ាងស្រស់ស្អាតជាប់ជាមួយនឹងទូរយន្តបាទគឺចេញពីរោងចក្រតតែម្ដងក្លែងមកបន្តទៀតបាទនៅខាងឆ្វេងនេះក៏មានរំលេចជាមួយនឹង logo ក្រុមពណ៌សថ្លាដែលបង្ហាញអំពីភាពចាប់អារម្មណ៍ប្រភេទរថយន្តនេះគឺជាប្រភេទរថយន្តកាមេរ៉ា360ដែលអាចត្រួតពិនិត្យបាទបរិវេណជុំវិញរថយន្តទាំងមូលបានតែម្ដងដែលខ្ញុំបានបង្ហាញហើយគឺមានកាមេរ៉ាខាងមុខមួយកាមេរ៉ាបាទចំហៀងនេះបាទគឺមានឆ្វេងស្ដាំហើយនឹងកាមេរ៉ាខាងក្រោយមួយបាទហើយក្នុងនោះវាក៏បានភ្ជាប់ជាមួយនឹងបាទភ្លើងបំភ្លឺដើម្បីផ្ដល់ជូននូវភាពងាយស្រួលសម្រាប់អ្នកដែលមកពីមុខក្នុងករណីដែលយើងបត់សញ្ញោជាដើមអូខេឥឡូវនេះយើងមកមើលតួខាងចំហៀងបន្តទៀតអូហូបាទឥឡូវនេះសូមនាំអារម្មណ៍ប្រិមិត្តទូរទស្សនិកជនដើម្បីមកមើលផ្នែកខាងក្រោយបន្តទៀតថាតើនៅផ្នែកខាងក្រោយនៃរថយន្តបាទ Hau Thai បាទ A25 ឆ្នាំ2017នេះថាតើវាមានអ្វីខ្លះដែលជាលក្ខណៈពិសេសនៅផ្នែកខាងក្រោយឥឡូវនេះយើងមកមើលផ្នែកខាងក្រោយទាំងអស់គ្នាបា
ប្រិមិត្តទូរទស្សនិកជនឥឡូវនេះយើងមកទស្សនាផ្នែកខាងក្រោយរបស់រថយន្តហៅថៃឆ្នាំ2017 A25 ថាតើវាមានលក្ខណៈពិសេសយ៉ាងណាអូយទូរទស្សនិកជនខ្ញុំអត់នឹកស្មានថាវាដល់ម្លឹងបាទផ្នែកខាងក្រោយនេះបើយើងមើលមកផ្លែតក៏មានអសអស់នេះយើងកំពុងតែគិតនឹងស្រមើស្រមៃថាអូយมันនឹងជារថយន្តនេះតម្លៃប្រមាណវាអស្ចារ្យមែនទែនជាមួយនឹងរូបរាងដ៏ស្រស់ស្អាតស្ទុបផ្នែកខាងក្រោយរបស់វាបាទត្រូវបានរំលេចឡើងដោយអំពូល LED ក៏ដូចជាមានភ្លើងបំភ្លឺគ្រប់គ្រាន់ទៅតាមលក្ខណៈបទដ្ឋានបច្ចេកទេសហើយអ្វីដែលសំខាន់ខ្ញុំចង់បង្ហាញនៅទីនេះនេះគឺជាអំពូលរបស់វា A25 កម្លាំងម៉ាស៊ីនរបស់វាគឺ 1.5 បាទហើយបន្តមកទៀតនេះបាទនេះគឺ logo ដ៏ស្រស់ស្អាតរបស់ Hau Thai ឆ្នាំ2017បាទនៅផ្នែកខាងក្រោយរបស់វាត្រូវបានបំពាក់ទៅដោយ sensor ចំនួន4គ្រាប់ដែលផ្ដល់ជូននៅភាពងាយស្រួលទៅដល់អ្នកបើកបរខាងក្នុងក្នុងការផ្ដល់នូវព័ត៌មានក្នុងករណីដែលរថយន្តចូលចតបាទហើយក្នុងនោះมันត្រឹមតែប្រុសវាបានជាប់ជាមួយនឹងកាមេរ៉ាមួយគ្រាប់ទៀតនៅផ្នែកខាងក្រោយបាទនេះគឺកាមេរ៉ារបស់វាអញ្ចឹងបាននេះថារថយន្តនេះគឺមានកាមេរ៉ា360ដឺក្រេបាទកាមេរ៉ាមុខមួយក្រោយមួយនិងសងខាង2បាទប្រិមត្តទូរទស្សនិកជនឥឡូវនេះបន្ទាប់ពីបានបង្ហាញនៅផ្នែកខាងក្រោយខាងក្រៅរបស់រថយន្ត Hau Thai A25 ឆ្នាំ2017ហើយនោះចង់ដឹងថាតើនៅខាងក្នុងរបស់វាធំទលាយ៉ាងណានោះហើយក៏មានបាទសម្ភារៈអ្វីខ្លះសម្រាប់បម្រើឲ្យការបើកបររបស់យើងបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជូននៅផ្នែកខាងក្រោយខាងក្នុងអូហូមិនធម្មតាទេប្រិមត្តទូរទស្សនិកជនស្រស់ស្អាតរបស់វាមែនទេនេះបាទពណ៌នឹងគឺថាពណ៌នេះពណ៌ពេញនិយមពណ៌ទាន់សម័យពណ៌ស៊ីលុយហ្មងបាទពណ៌ទៅដល់គូបាទហើយនៅខាងក្នុងនេះចង់ដឹងថាតើវាមានអ្វីខ្លះដែលបម្រើឲ្យការបើកបររបស់យើងបាទដូចជាស្នើនេះសម្រាប់ការដែលយើងប្រើប្រាស់ជាមួយនឹងការដាក់អីវ៉ាន់ស្រាលស្រាលនៅក្នុងរថយន្តបាទយើងអាចដាក់សម្ភារៈស្រាលស្រាលនៅលើនេះបានបាទប្រិមិត្តទូរទស្សនិកជនបានឃើញហើយបាទថានៅផ្នែកខាងក្រោយហៅថៃ A25 ឆ្នាំ2017វាមានសោភ័ណភាពស្រស់ស្អាតនិងទលាបែបណាអរគុណឥឡូវនេះយើងនឹងបន្តទៅមើលផ្នែកខាងក្នុងបន្តទៀតបណ្ណនៅគ្រួសារគាត់កំពុងធ្វើដំណើរទៅកាន់តំបន់កំសាន្តមួយចៃដនគាត់បានជួបគ្រោះថ្នាក់ចរាចរណ៍សំណាងល្អណាស់បណ្ណមានធានារ៉ាប់រងហើយទទួលបានការសម្របសម្រួលពីក្រុមការងារ Red Team របស់ Ford K ក្រុមការងារ Red Team ធ្វើការវិដំណើរស្ថានភាពនិងទូរស័ព្ទហៅសេវាសម្ដងយានយន្តខូចទៅកាន់យានដ្ឋានដែលនៅជិតបំផុតជាមួយក្រុមហ៊ុនធានារ៉ាប់រង Ford K បណ្ណនៅគ្រួសារគាត់ត្រូវបានការពារគ្រប់ទីកន្លែងហើយរថយន្តគូគាត់ដែលមានបញ្ហាត្រូវបានដោះស្រាយដោយគ្រាន់តែទូរស័ព្ទម្ដងប៉ុណ្ណោះរកការចាត់ចែងការជួសជុលការសម្របសម្រួលជាមួយប៉ូលីសការដោះស្រាយសំណងសេវាសម្ដងយានយន្តការផ្ដល់ជូនសេវាព្យាបាលបន្ទាន់សម្រាប់ការរងរបួសស្រាលនិងការផ្ដល់ប្រឹក្សាអំពីសុខភាពរបស់អតិថិជនត្រូវបានធានាដោយក្រុមហ៊ុនធានារ៉ាប់រង Ford K Speed Metal ជាប្រេងម៉ាស៊ីនដែលប្រើប្រាស់បច្ចេកវិទ្យារបស់អាឡឺម៉ង់និងមានការទទួលស្គាល់គុណភាពពីម៉ាករថយន្តល្បីៗដូចជាHotch, Mercedes និង BMW Speed Metal ជួយគ្រប់គ្រងសីតុណ្ហភាពកម្ដៅនិងធ្វើឲ្យយានយន្តស៊ីសាំងតិចកាត់បន្ថយសំឡេងរំខានរបស់ម៉ាស៊ីនយ៉ាងមានប្រសិទ្ធភាព Speed Metal កំចាត់ច្រេះកំណកក្រាំងផ្សេងផ្សេងនៅក្នុងម៉ាស៊ីនយានយន្តគ្មានស្ទល់និងឆាប់រហ័ស Speed Metal ជោគជ័យរបស់ខ្ញុំសុវត្ថិភាពរបស់ខ្ញុំប្រវាងភោជនីយដ្ឋានម្ហូបខ្មែររសជាតិដើមពិតៗមាន2ទីតាំងទីតាំងទី1ស្ថិតនៅលើផ្លូវសុធារសទីតាំងទី2ស្ថិតនៅជិតផ្សារទួលទំពូងសូមទំនាក់ទំនងលេខទូរស័ព្ទ012 539 977 Fiesta គឺជាក្រុមហ៊ុនដែលមានជំនាញក្នុងការផ្ដល់សេវារៀបចំព្រឹត្តិការណ៍និងកម្មវិធីផ្សេងៗដូចជាសិក្ខាសាលាវេទិកាសាធារណៈសន្និសីទសារព័ត៌មានការតាំងពិព័រណ៍ពិធីជប់លៀងនិងការសម្ពោធក្រុមហ៊ុនជាដើមព័ត៌មានបន្ថែមសូមទំនាក់ទំនងWe'll be right back.
្រុមហ៊ុនធានារ៉ាប់រង Forte សហការឧបត្ថម្ភដោយភោជនីយដ្ឋានក្រវ៉ាញ់ក្រុមហ៊ុន Fiesta ពីតមេតាល់ក្រុមហ៊ុនប្រេងលំអិលលំដាប់ពិភពលោកប្រិមិត្តទូរទស្សនិកជនបាទពិតជាមិនធម្មតាមែនផ្នែកខាងក្រៅរបស់វាបាទរថយន្តនេះគឺជាប្រភេទរថយន្តលក្ខណៈគ្រួសារដែលមានផ្ទៃខាងក្រៅទូលាយដែលអាចអង្គុយបាន3នាក់នៅផ្នែកខាងក្រៅបាទហើយយើងក៏លេចមកមើលដៃទ្វាររបស់វាឯនេះវិញគឺមានភាពស្រស់ស្អាតរំលេចទៅដោយក្រមពណ៌ក្រមៅគឺពិតជាមានភាពស្រស់ស្អាតនិងទាក់ទាញស័ក្តិសមជាមួយនឹងរូបរាងរស៊ីវិល័យរបស់វាមែនបាទជាមួយនឹងថ្នេរបាទភ្ជាប់ជាមួយនឹងស្បែកដ៏ស្រស់ស្អាតបាទគឺពិតជាធំទូលាយហើយទន់ស្រួលអង្គុយមែនទែនពូករបស់វានេះបាទអរគុណច្រើនប្រិមិត្តទូរទស្សនិកជនឥឡូវនេះយើងនឹងបន្តទៅមើលផ្នែកខាងមុខទៀតថាតើវាមានអ្វីដែលជាលក្ខណៈពិសេសនៅផ្នែកខាងមុខរបស់វាអូខេតោះសំជើញអូប្រិមិត្តទូរទស្សនិកជនបាទឥឡូវនេះបន្តពីយើងបានបង្ហាញជូននៅផ្នែកខាងក្នុងខាងក្រោយនៃរថយន្តបាទសុំបន្តិចសិនឲ្យវារៀងជាក់តិចបាទបាទប្រិមត្តទូរទស្សនិកជនឥឡូវនេះយើងបានចូលមកដល់ខាងក្នុងរថយន្ត Hyundai A25 ឆ្នាំ2017វាពិតជាស្រស់ស្អាតពិតជារថយន្តដ៏ទំនើបមែនទែនបាទគឺសូមសរសើរនឹងការរចនារបស់វាបាទគឺមានភាពទាក់ទាញនិងស័ក្តិសមជាមួយនឹងមនុស្សសម័យថ្មីបាទកលិចមកមើលដៃចង្កូមរបស់វានេះវិញបាទត្រូវបានរចនាឡើងយ៉ាងស្រស់ស្អាតបាទមានថ្នេរភ្ជាប់ជាមួយនឹងស្បែកទន់ល្មើយងាយស្រួលក្នុងការកាន់ហើយក៏ដូចជាមានក្រមជុំវិញបាទរាងដូចជាក្បាលគូអញ្ចឹងបាទគឺស្រស់ស្អាតមែនទែនដែលបានបំពាក់ទៅដោយមុខងារមួយចំនួនដូចដែលលោកអ្នកធ្លាប់បានដឹងហើយមានភ្ជាប់ជាមួយនឹង Bluetooth ទៅកាន់ទូរស័ព្ទដៃបាទមានប៊ូតុង Cruise Control បាទហើយមាន On Off សម្រាប់ set ទៅលើ Cruise Control បាទហើយក៏ដូចជាមានប៊ូតុងសម្រាប់ដំឡើងនិងបន្ថយ Volume បាទហើយក្នុងនោះក៏មានបាទសម្រាប់ការដំឡើងសំឡេងបន្ថយសំឡេងបាទយើងប្រើប្រាស់នៅលើប៊ូតុងនេះទាំងអស់បាទហើយនេះគឺជាម៉ូដរបស់វាសម្រាប់ការជ្រើសរើសមុខងារសម្រាប់ការប្រើប្រាស់ក៏ដូចជាមានប៊ូតុង Mute សំឡេងផងដែរអរគុណច្រើនឃើញថាមុខងារនៅលើដៃចង្កូតយើងបានបង្ហាញជូនហើយឥឡូវនេះចាប់អារម្មណ៍មកមើលលើតាប់ឡូនេះវិញគឺមានភាពស្រស់ស្អាតទាក់ទាញមែនទែនបាទមានរាងបាទជាកលិកលក្ខនឹងគឺថាមើលទៅស្រស់ស្អាតបាទហើយក៏ដូចជាផ្នែកនៅខាងមុខរបស់ខ្ញុំម្នាក់មកគឺបានបំផុសមកនោះគឺលក្ខណៈដូចជាគេហៅថាប្រភេទស្ពណ៌មើលមកគឺទាក់ទាញចាប់អារម្មណ៍ជាមួយនឹងបាទការបែងចែកនៅកុងទ័រក៏ដូចជាខាងនេះមានកុងទ័រម៉ាស៊ីនបាទកុងទ័រកំណត់ល្បឿនបាទមានខាងផ្នែកពិនិត្យទៅលើបាទកម្ដៅម៉ាស៊ីនបាទក៏ដូចជាចំណុះប្រេងអីជាដើមបាទហើយជាមួយគ្នានោះបាទនៅផ្នែកខាងមុខនេះវិញគឺត្រូវបានរចនាឡើងស្រស់ស្អាតដែលមានបាទក្រមជាប់ពណ៌ខ្មៅនេះគឺមានភាពស្រស់ស្អាតជ្រុងបាទគឺមើលមកឡាននេះគឺគេរចនាបែបរាងជ្រុងគឺស្អាតទាន់សម័យមែនទែនបាទក៏ដូចជាមុខងារមួយចំនួនដែលត្រូវបានបំពាក់ទៅលើទីនេះបាទក៏ដូចជានេះគឺប៊ូតុងសម្រាប់បិទបើក screen បាទហើយសម្រាប់ការប្រើប្រាស់ទៅលើការកំសាន្តដូចជាវិទ្យុមាន AM FM បាទហើយមានយើងអាចចាក់ជាបាទគេថា memory សម្រាប់ការស្ដាប់បទចម្រៀងបាទហើយក៏ដូចជានេះគឺជំនួយសម្រាប់សញ្ញាក្នុងការដែលយន្តរបស់យើងវាស្ថិតនៅក្នុងស្ថានភាពរអិលបាទហើយក៏ដូចជាខាងនេះបាទសម្រាប់ភ្ជាប់ជាមួយនឹងបាទ USB បាទហើយនេះគឺយើងអាចចាក់កំសាន្តបាទជាមួយនឹងបទចម្រៀងក៏ដូចជាមើលការកំសាន្តផ្សេងៗតាក់ទងទៅនឹងការកំសាន្តនៅក្នុងរថយន្តបាទខ្ញុំបានបង្ហាញជូនយើងប្រើជា flash ក៏បានយើងប្រើជា USB ក៏បានបាទហើយនេះគឺប៊ូតុងជាទូទៅយើងស្គាល់ហើយគឺភ្លើងសញ្ញាសុំផ្លូវបាទកលិចមកមើលផ្នែកខាងក្រោមម្នាក់វិញគឺការគ្រប់គ្រងទៅលើសីតុណ្ហភាពរបស់រថយន្តបាទគឺរថយន្តនេះត្រជាក់ខ្លាំងមែនទែនបាទនៅពេលដែលយើងចូលមកនេះគឺសីតុណ្ហភាពនៅក្នុងរថយន្តនៅពេលដែលយើងខ្ញុំកំពុងបើកនេះមានអារម្មណ៍ថាត្រជាក់ខ្លាំងអញ្ចឹងយើងមានជម្រើសវាបាទគឺកម្រិតនៃភាពត្រជាក់បាទក៏ដូចជាការបំរើឲ្យខាងផ្នែកកម្លាំងខ្យល់បក់ចេញមកហើយក៏ដូចជាការជ្រើសរើសសម្រាប់ការបែងចែកតំបន់សីតុណ្ហភាពបាទដល់ឥឡូវនេះយើងដាក់សីតុណ្ហភាពឲ្យចំមុខយើងហើយការប្រើប្រាស់ AC ក៏ដូចជាការប្រើប្រាស់ខ្យល់ក្នុងរថយន្តនេះគឺការបែងចែកសីតុណ្ហភាពឡើងចុះលើក្រោមបាទអរគុណច្រើនឥឡូវនេះយើងក៏លេចមកមើលផ្នែកខាងក្រោមម្នាក់វិញបាទគឺយើងមានឃើញបាទប៊ូតុងនេះយើងអាចប្រើប្រាស់បានដូចគ្នាក្នុងនេះគឺយើងអាចដោតខ្សែ USB យើងអាចដោតខ្សែ AUX ដូចជានេះគឺកន្លែងដុតបារីសម្រាប់បងប្អូនដែលគាត់ពិសាបារីបាទគឺមានសម្រាប់ដុតបារីបាទហើយកន្លែងមកមើលផ្នែកខាងលើរថយន្តនេះវិញបាទខាងផ្នែកដំបូលបាទគឺផ្នែកដំបូលរបស់វានេះគឺយើងអាចបិទបើកដំបូលបានបាទវាជាលក្ខណៈប្រភេទការកំសាន្តដូចជាយើងទៅកាន់តំបន់ព្រៃភ្នំឬក៏តំបន់មាត់សមុទ្រចង់បានខ្យល់អាកាសបរិសុទ្ធពីខាងក្រៅឬក៏មានកូនតូចៗក៏ចង់អើតមើលទេសភាពអញ្ចឹងបាទយើងអាចបិទបើកដំបូលបានបាទនេះ
โอ้โหมันธรรมดาที่บ่าแม่นเลงๆลุ่มๆเด้บ่าแม่นเต้นบ่คือแต่บ่าสะอาดลอยสะสมตอนสมัยบ่ายังอาจบ่าบัดบานให้ยังอาจจุดบ่าดำไปบำพลื้อพลื้อบ่าอันนี้คือประออบสำหรับยังด่าระบาดระบองไปฟกที่ตุ้งเต้คือกระดาษแวนตามีสรุปของการปราบปรามអរគុណហើយយើងមកមើលចកលេខរបស់វានេះវិញគឺត្រូវបានរចនាឡើងស្រស់ស្អាតដែលមានជាប់ជាមួយនឹងអក្សរដាក់ថាហៅថៃបាទរួចជាស្រេចបាទហើយក៏ដូចគ្នាដៃទ្វារខាងមុខនិងខាងក្រោយគឺស្រដៀងគ្នាទេមិនមានអ្វីខុសគ្នាច្រើនទេបាទយើងមានប៊ូតុងសម្រាប់បញ្ជាលុកបច្ចកបាទលុកសោក៏ដូចជាផ្នែកដៃរបស់វានេះគឺក្រមស្រស់ស្អាតបាទងាយស្រួលក្នុងការដាក់ដៃបាទហើយខាងផ្នែកខាងមុខនេះវិញគឺបាទខាងបញ្ចេញនៅសីតុណ្ហភាពខ្យល់ហ្នឹងគឺមានភាពស្រស់ស្អាតមិនក្រមបាទមកគ្រប់សម្រាប់ដាក់សម្ភារៈអរគុណច្រើនហើយក្នុងនោះយើងនៅមកមើលកលេចខាងឆ្វេងនេះគឺមានប៊ូតុងបាទភ្លើងរបស់វាគឺយើងអាចលើកដាក់បាទកម្ពស់ភ្លើងឧបមាស្ថានភាពផ្លូវយើងបើកទៅអញ្ចឹងវាងឿយអញ្ចឹងយើងអាចសេរីដាក់ភ្លើងនេះឲ្យមកចំណុចកណ្ដាលឬក៏ចំណុចទាបទៅតាមស្ថានភាពជាក់ស្ដែងក្នុងកំឡុងពេលយើងបើកបរដែលមានប៊ូតុងសម្រាប់ជ្រើសរើសនៅទីនេះស្រេចហើយក្នុងនោះក៏មានប៊ូតុងពងមាល់សម្រាប់ការបាទសេរីភ្លើងនៅលើកុងទ័រផ្នែកខាងមុខបាទក៏ដូចជាការបញ្ជានៅកញ្ចក់ឆ្វេងស្ដាំបាទគឺខាងឆ្វេងខាងស្ដាំគឺយើងអាចបញ្ជាបានបាទអរគុណច្រើនឥឡូវនេះការបង្ហាញជូននៅផ្នែកខាងក្នុងនៃរថយន្តហៅថៃ A25 ឆ្នាំ2017គឺបានបញ្ចប់បប៉ុណ្ណេះហើយទីនេះយើងនឹងទៅជួបគ្នានៅក្នុងវគ្គបើកបរសាក់លបងទាំងអស់គ្នាចង់ដឹងថាតើរថយន្តមួយនេះមានលក្ខណៈពិសេសអ្វីខ្លះកម្លាំងរបស់វាប៉ុណ្ណាហើយលំនឹងនៃរថយន្តយ៉ាងណាផ្ដល់នៅការបើកបរភាពងាយស្រួលយ៉ាងណាខ្លះទីទៀតជួបគ្នានៅក្នុងវគ្គបើកបរសាក់លបងឬក៏ហៅថាតេសដ្រាយវណ្ណៈនឹងគ្រូសាគាត់កំពុងធ្វើដំណើរទៅកាន់តំបន់កំសាន្តមួយចៃដុនគាត់បានជួបគ្រោះថ្នាក់ចរាចរណ៍សំណាងល្អណាស់វណ្ណៈមានធានារ៉ាប់រងហើយទទួលបានការសម្របសម្រួលពីក្រុមការងាររ៉េតធីមរបស់ Ford K ក្រុមការងាររ៉េតធីមធ្វើការវិដំណើរស្ថានភាពនិងទូរស័ព្ទហៅសេវាសម្ដងយានយន្តខូចទៅកាន់យានដ្ឋានដែលនៅជិតបំផុតជាមួយក្រុមហ៊ុនធានារ៉ាប់រង Ford K វណ្ណៈនឹងគ្រូសាគាត់ត្រូវបានការពារគ្រប់ទីកន្លែងហើយរថយន្តពួកគាត់ដែលមានបញ្ហាត្រូវបានដោះស្រាយដោយគ្រាន់តែទូរស័ព្ទម្ដងប៉ុណ្ណោះរកការចាត់ចែងការជួសជុលការសម្របសម្រួលជាមួយប៉ូលីសការដោះស្រាយសំណងសេវាសម្ដងយានយន្តការផ្ដល់ជូនសេវាព្យាបាលបន្ទាន់សម្រាប់ការរងរបួសស្រាលនិងការផ្ដល់ប្រឹក្សាអំពីសុខភាពរបស់អតិថិជនត្រូវបានធានាដោយក្រុមហ៊ុនធានារ៉ាប់រង Ford K Speed Metal ជាប្រេងម៉ាស៊ីនដែលប្រើប្រាស់បច្ចេកវិទ្យារបស់អាឡឺម៉ង់និងមានការទទួលស្គាល់គុណភាពពីម៉ាករថយន្តល្បីៗដូចជាPorsche, Mercedes និង BMW Speed Metal ជួយគ្រប់គ្រងសីតុណ្ហភាពកម្ដៅនិងធ្វើឲ្យយានយន្តស៊ីសាំងតិចកាត់បន្ថយសំឡេងរំខានរបស់ម៉ាស៊ីនយ៉ាងមានប្រសិទ្ធភាព Speed Metal កំចាត់ច្រេះកំណកក្រាំងផ្សេងៗនៅក្នុងម៉ាស៊ីនយានយន្តគ្មានស្ទល់និងឆាប់រហ័ស Speed Metal ជោគជ័យរបស់ខ្ញុំសុវត្ថិភាពរបស់ខ្ញុំក្រវ៉ាងភោជនីយដ្ឋានម្ហូបខ្មែររសជាតិដើមពិតពិតមាន2ទីតាំងទីតាំងទី1ស្ថិតនៅលើផ្លូវសុធារសទីតាំងទី2ស្ថិតនៅជិតផ្សារទួលទំពូងសូមទំនាក់ទំនងលេខទូរស័ព្ទ012 539 977 Fiesta គឺជាក្រុមហ៊ុនដែលមានជំនាញក្នុងការផ្តល់សេវារៀបចំព្រឹត្តិការណ៍និងកម្មវិធីផ្សេងៗដូចជាសិក្ខាសាលាវេទិកាសាធារណៈសន្និសីទសារព័ត៌មានការតាំងពិព័រណ៍ពិធីជប់លៀងនិងការសម្ពោធក្រុមហ៊ុនជាដើមព័ត៌មានបន្ថែមសូមទំនាក់ទំនងក្រុមហ៊ុនប្រេងនំអិលលំដាប់ពិភពលោក
I see those tears in your eyes. I feel so helpless inside. Oh love, there's no need to hide. Just let me love you when your heart is tight. ប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីមុននឹងចូលដល់វគ្គបើកបោសាក់លបងឬក៏ហៅថាវគ្គតេស្តដ្រាយនៅក្នុងកម្មវិធីអាចារ្យរជនយើងខ្ញុំក៏សូមអរគុណចំពោះម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធីរបស់យើងគឺក្រុមហ៊ុនធានារ៉ាប់រង Forte បាទក៏ដូចជាក្រុមហ៊ុនប្រេងម៉ាស៊ីន Speed Metal បាទគឺជាប្រេងម៉ាស៊ីនលំដាប់ថ្នាក់ពិភពលោកបាទបំណងល្អពីក្រុមហ៊ុនធានារ៉ាប់រង Forte រាល់ពេលដែលលោកអ្នកត្រូវចេញដំណើរប្រសិនបាទលោកអ្នកដឹងថាស្អែកយើងចេញដំណើរហើយនោះសូមកុំភ្លេចសម្រាកយ៉ាងណាឲ្យបានគ្រប់គ្រាន់យ៉ាងតិចបំផុតឲ្យបាន6ម៉ោងនៅក្នុងមួយយប់នោះបាទហើយមួយទៀតប្រសិនបាទលោកអ្នកបើកបរនៅក្នុងស្ថានភាពងងុយគេងបាទសូមកុំបើកបរពេលយប់បើកបរពេលព្រឹកគឺជាការប្រសើរបំផុតឬក៏យើងអាចរកកន្លែងណាដែលស្នាក់នៅសមរម្យផ្ទះមិត្តភ័ក្តិផ្ទះបងប្អូនឬក៏ផ្ទះសំណាក់ជាដើមមួយទៀតប្រសិនបាទលោកអ្នកកំពុងតែបើកបរហើយស្ថិតនៅក្នុងស្ថានភាពងងុយគេងលោកអ្នកអាចរកភេសជ្ជៈដែលមានជាតិកាហ្វេអ៊ីនដើម្បីទទួលទានហើយត្រូវសម្រាកឲ្យបានយ៉ាងអន់បំផុត30នាទីបន្ទាប់ពីលោកអ្នកទទួលទានភេសជ្ជៈដែលមានជាតិកាហ្វេអ៊ីនបាទដើម្បីឲ្យបាទភេសជ្ជៈវាមានឱកាសជ្រាបចូលទៅក្នុងខ្លួនរបស់យើងឲ្យជាតិកាហ្វេអ៊ីនវាដំណើរការដើម្បីកាត់បន្ថយការងងុយគេងអរគុណច្រើនឥឡូវនេះយើងជួបគ្នាទាំងអស់គ្នានៅក្នុងវគ្គបើកបរសាក់លបងអរគុណប៉ុន្តែមុននឹងចេញដំណើរសូមកុំភ្លេចអ្វីដែលយើងត្រូវតែចងចាំគ្រប់គ្នាសម្រាប់អ្នកបើកបររថយន្តគ្រប់ពេលវេលាគ្រប់ទីកន្លែងនោះគឺខ្សែក្រវ៉ាត់សុវត្ថិភាពโอเคឥឡូវរួចរាល់ហើយអញ្ចឹងយើងជួបគ្នាទាំងអស់គ្នានៅក្នុងវគ្គបើកបរសាក់លបងទាំងអស់គ្នាអូខេ let's go I'm all right but I see through your white lies when these walls don't talk and if they could they'd say can't hide secrets can't forget បាទសួស្តីប្រិយមិត្តទាំងអស់គ្នាឥឡូវនេះយើងកំពុងតែជួបគ្នានៅក្នុងវគ្គបើកបរសាក់លបងឬក៏ហៅថា test drive នៅក្នុងសប្តាហ៍នេះពីកម្មវិធីអាណាចក្ររថយន្តគឺយើងបានបង្ហាញជូននៅរថយន្ត Hyundai A25 ឆ្នាំ2017ដោយអ្វីដែលយើងបានបង្ហាញជូនទាំងផ្នែកខាងក្រៅបាទផ្នែកខាងក្នុងមុខនិងក្រោយនៃរថយន្តរួចហើយឥឡូវនេះយើងកំពុងតែមកជួបគ្នានៅក្នុងវគ្គបើកបរសាក់លបងឥឡូវនេះយើងកំពុងតែសាកនៅកម្លាំងម៉ាស៊ីនរបស់វាបាទរថយន្តនេះគឺជាប្រភេទរថយន្ត4ម៉ាស៊ីនកម្រិតនៃការស៊ីប្រេងរបស់វាត្រឹមតែ6លីត្រជាងប៉ុណ្ណោះក្នុង100គីឡូម៉ែត្របាទឃើញថាជាមួយនឹងតួរថយន្តដែលមានទម្ងន់ត្រឹមតែ1484គីឡូក្រាមក្នុងករណីដែលយើងបើកបរនៅក្នុងស្ថានភាពបែបនេះខ្ញុំមានអារម្មណ៍ថារថយន្តនេះលំនឹងរបស់វាយើងអាចប្រើប្រាស់ជាផ្លូវការបានដោយវាមិនជាឃ្លីងឃ្លោងខ្លាំងហើយក៏វាមិនជាធន់ខ្លាំងដែរបាទអញ្ចឹងយើងអាចនិយាយបានថាវាស័ក្តិសមល្មមជាមួយនឹងតម្លៃរបស់វាដែលមានតម្លៃត្រឹមតែជាង 30,000 ដុល្លារតែប៉ុណ្ណោះបាទអញ្ចឹងឃើញថាតម្លៃប៉ុណ្នេះសម្រាប់បងប្អូនប្រជាជនកម្ពុជានៅពេលបច្ចុប្បន្នគឺអាចនឹងមានសមត្ថភាពប្រើប្រាស់វាបានជាមួយនឹងរូបរាងដ៏ស្រស់ស្អាតបាទឆើតឆាយនិងតាក់ទាញរបស់វាក៏ដូចជាមុខងារមួយចំនួនដែលបំពាក់ទៅលើរថយន្តនេះយើងគិតថាសម្រាប់បច្ចុប្បន្ននេះគឺយើងអាចចាត់ទុកថាជារថយន្តមួយដែលសមរម្យក្នុងការប្រើប្រាស់សម្រាប់ជីវភាពប្រចាំថ្ងៃរបស់យើងបានបាទហើយយើងឃើញថាកម្លាំងរថយន្តពិតជាមិនចាញ់រថយន្តដទៃប្រមាណទេដោយសារតែរថយន្តនេះវាជាប្រភេទរថយន្តបាទ4ស៊ីឡាំងបាទបាននេះថា4ម៉ាស៊ីនវាប្រើប្រាស់នៅលេខស្វ័យប្រវត្តិ4លេខស្វ័យប្រវត្តិឬក៏អាចប្រើប្រាស់លេខដៃ4លេខដៃបានដូចគ្នាអញ្ចឹងយើងចង់ដឹងថាតើការខុសគ្នារវាងការប្រើប្រាស់លេខស្វ័យប្រវត្តិក៏ដូចជាការប្រើប្រាស់លេខដៃវាមានកម្លាំងទាញខុសគ្នាប៉ុណ្ណានោះអញ្ចឹងទីនេះយើងជួបគ្នានៅក្នុងការបើកបរសាក់លបងទាំងលេខស្វ័យប្រវត្តិនិងលេខដៃទាំងអស់គ្នាបាទឥឡូវនេះខ្ញុំកំពុងតែបើកបរសាក់លបងលេខស្វ័យប្រវត្តិរបស់វាដែលគេហៅថា4លេខស្វ័យប្រវត្តិហើយបន្តិចទៀតយើងនឹងមកជួបគ្នាក្នុងការបើកបរ4លេខដៃរបស់យើងជាបន្តទៀតថាតើវាមានភាពខុសប្លែកគ្នាយ៉ាងណាបាទឥឡូវនេះយើងកំពុងតែបើកបរសាក់លបងជាមួយនឹងបាទលេខដៃម្ដងរបស់រថយន្ត Hyundai A25 ឆ្នាំ2017ថាតើលេខដៃរបស់វាខុសពីលេខស្វ័យប្រវត្តិយ៉ាងណាបាទឥឡូវនេះខ្ញុំកំពុងបើកបរសាក់លបងវ៉ាវមិនធម្មតាទេប្រិមត្តទូរទស្សនិកជនបាទអត់លេងលេងបានទេបាទអស្ចារ្យរបស់គេណាបាទឥឡូវនេះកំពុងបើកទៅទៀតហើយអូហូបាទសំសសើរបាទវាពិតជាស័ក្តិសមសម្រាប់មនុស្សសម័យថ្មីមែនបាទដោយសារតែវាផ្ដល់នូវជំរឿសម្រាប់ការបើកបររបស់យើងប
បាទយើងអាចបើកបោដោយប្រើប្រាស់លេខស្វ័យប្រវត្តិបាទ4លេខក៏បានហើយលោកអ្នកដែលចង់វ៉ាជើញឲ្យវាតន់ចិត្តអារម្មណ៍ពុះ control ដែលចង់ឲ្យឡាននឹងវាឡើងដល់គោលដៅមួយដែលយើងចង់ទៅឬក៏វ៉ាជើញឲ្យវាតន់ចិត្តនឹងគឺយើងអាចកាច់ចូលមកលេខដៃដោយអ្វីដែលខ្ញុំបានជម្រាបជូននេះមកបាទហើយក្នុងនោះវាមានសញ្ញាដើម្បីបញ្ជាក់ថាយើងសាងលេខឬក៏បញ្ចូលលេខដោយមានសញ្ញាដកនិងសញ្ញាបូកសញ្ញាដកបានន័យថាស្មើនឹងការដកលេខហើយសញ្ញាបូកស្មើនឹងការបញ្ចូលលេខបាទអញ្ចឹងអត់មានអីពិបាកទេគឺងាយស្រួលមែនទែនឥឡូវនេះខ្ញុំកំពុងបើកបោសាកល្បងសមត្ថភាពរបស់វាជាមួយនឹងការប្រើប្រាស់លេខបាទលេខដៃបាទអូมันធម្មតាទេអូខេឥឡូវនេះយើងកាច់មកលេខស្វ័យប្រវត្តិវិញដោយសារតែយើងរត់នៅលើស្ថានភាពផ្លូវធម្មតាដែរទេប្រមត្តរបស់ប្រជាជនឃើញថាវាពិតជាអស្ចារ្យមែនទែនបន្ទាប់ពីយើងឆ្លងកាត់ការបើកបោសាកល្បងដើម្បីឲ្យដឹងអំពីសមត្ថភាពរបស់អស្ចារ្យរបស់ How Thai ឆ្នាំ2017 A25 វាពិតជារថយន្តស័ក្តិសមសម្រាប់មនុស្សសម័យថ្មីហើយនៅក្នុងករណីនេះឃើញថាពេលវេលានៃកម្មវិធីរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់បាទសូមអរគុណចំពោះការតាមដានទស្សនាពីសំណាក់ទូទស្សនិកជនតាំងពីដើមកម្មវិធីរហូតដល់ទីបញ្ចប់បាទពីកម្មវិធីរបស់យើងក៏សូមអរគុណចំពោះម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធីរបស់យើងដែលធ្វើឲ្យកម្មវិធីរបស់យើងដំណើរការរហូតដល់បច្ចុប្បន្ននេះគឺក្រុមហ៊ុនធានារ៉ាប់រង Forte ក៏ដូចជាអរគុណដល់ម្ចាស់សាខាឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងគឺក្រុមហ៊ុនប្រេងម៉ាស៊ីន Speed Metal គឺជាក្រុមហ៊ុនប្រេងម៉ាស៊ីនលំដាប់ថ្នាក់ពិភពលោកបាទជាមួយគ្នានេះក៏សូមអរគុណដល់ក្រុមហ៊ុន Worldwide Grass ដែលបានផ្ដល់រថយន្តសម្រាប់ការថតនៅក្នុងកម្មវិធីអាណាចក្ររថយន្តរបស់យើងបាទក្រុមហ៊ុនមានទីតាំងនៅតាមរាយផ្លូវសាព័រស៊ីនៅជិតបាទ Water Park បាទអរគុណច្រើនពីទូរទស្សនិកជនដែលលោកបានតាមដានទស្សនានៅក្នុងកម្មវិធីរបស់យើងតាំងពីដើមរហូតមកដល់ពេលនេះហើយយើងនៅវិលត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងសប្តាហ៍ក្រោយតាមពេលវេលាដដែលហើយកម្មវិធីរបស់យើងនឹងសន្យាថានឹងនាំយកមកនៅរយុទ្ធសេរីថ្មីថ្មីទំនើបទំនើបបន្ថែមទៀតដើម្បីមកបង្ហាញជូនទៅដល់ទូរទស្សនិកជនទុកជាប្រយោជន៍ខណៈនេះខ្ញុំបាទដែលជាអ្នកអត្ថាធិប្បាយនៅក្នុងកម្មវិធីនេះក៏ដូចជាក្រុមការងារដែលរៀបចំផលិតនៅក្នុងកម្មវិធីអាណាចក្ររយុទ្ធទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា